បាទការប្រកួតនេះគឺជាការប្រកួតមួយដែលគេហៅថាការប្រកួតមួយដ៏អស្ចារ្យសម្រាប់លីកខ្មែរយើងនៅពេលនេះក៏ព្រោះយើងមើលពីគុណភាពនៃការលេងគុណភាពនៃការលេងទាំងគុណភាពទាំងអ្នកចូលរួមទស្សនាដែលយើងជួបខាងគឺមានគេហៅថាវាអាចបានស្អីថាលើសគេនៅលើសទីចំនួនលើសគេនៅក្នុងលីកយើងតាំងដល់យើងតាំងពីបង្កើតលីកមកគឺដល់ជីវមើលទៅមានអញ្ចឹងបានគេថាការប្រកួតថ្ងៃនេះគឺជាការប្រកួតមួយដែលអស្ចារ្យបំផុតសម្រាប់ក្រុមទាំងពីរហើយក៏ជាលទ្ធផលមួយដែលវិសាខាគាត់យើងធ្វើបានល្អមែនទេនៅក្នុងការប្រកួតនេះដោយពួកយើងបាននេះជាការរៀបចំមកថាការពួកយើងបានរៀបចំមុនពួកយើងបានត្រៀមលក្ខណៈមុនបានស្បានល្អហើយក៏យើងវាល្អរបស់យើងម្យ៉ាងគឺយើងបានមើលការប្រកួតរបស់ពួកគាត់រឿងព្រំពេញក្រៅនៅបឹងកេយើងដឹងពីចំណុចខ្លាំងរបស់ពួកគាត់អញ្ចឹងថ្ងៃនេះគឺថាអ្វីដែលយើងឃើញពីចំណុចខ្លាំងរបស់ពួកគាត់ក៏យើងវាធ្វើការបានល្អមែនទេអញ្ចឹងពួកយើងបង្កើតនៅឱកាសបានច្រើនណាស់សម្រាប់ការប្រកួតថ្ងៃនេះប៉ុន្តែយើងធ្វើបាន4គ្រាប់ជាជំនះមួយដែលពួកយើងបានសហការគ្នាបានល្អហើយពួកយើងបានធ្វើបានល្អមែនទែនសម្រាប់ការជួនបាទចំណុចល្អរបស់យើងទីមួយគឺអ្វីដែលយើងចង់បានគឺយើងការពីប្រមូលគ្នាការពីហើយយើងនិយាយបោះអញ្ចឹងយើងធ្វើបានសម្រាប់នៅគ្រាប់បាល់ដែលយើងទាត់បញ្ចូលទីគេគឺយើងធ្វើបានសម្រាប់បាទគេថាយើងការពីច្រើនហើយយើងបានបាល់យើងនិយាយបោះទៅវិញលឿនព្រោះយើងមានគុណភាពការប្រកួតរបស់យើងល្អហើយអ្វីដែលទីពីរគឺបាទគេថាពួកគាត់ខ្សែប្រកួតរបស់ពួកគាត់ល្អចឹងអ្វីដែលយើងធ្វើការច្រើនជាមួយគ្នាវារំពឹងថាបានល្អ perfect 100% ឯងតែតែមានចន្លោះខ្វះខាតហើយចឹងអាចចន្លោះខ្វះខាតហ្នឹងឯងតែពួកយើងត្រូវបន្ថែមទៀតបន្ថែមបន្តទៅមុខទៀតអរគុណគឺយើងនៅយើងរួមគ្នានៅចំណុចកណ្ដាលហ្នឹងឲ្យបានច្រើនជាងហ្នឹងរួមគ្នាមើលចាប់គូប្រកួតឲ្យបានច្រើនជាងហ្នឹងហើយពេលដែលយើងទៅដើមមកយើងព្យាយាមក្នុងការបញ្ចេញបាល់ទៅលើឲ្យបានលឿនចឹងឱកាសដែលយើងមានគ្រាប់ប្រហែលជា6ទៅ7គ្រាប់ក៏ប៉ុន្តែយើងធ្វើបាន4គ្រាប់អញ្ចឹងវាប៉ុន្តែ4គ្រាប់ក៏គ្រប់គ្រាន់សម្រាប់យើងដែរសម្រាប់ការជិះជំនះដែរយើងធ្វើការការពារបានល្អជាងពួកគាត់យើងអត់អាចខ្ញុំយើងនិយាយចាំខ្ញុំអត់ដែរគិតពីអ្វីដែរពីអ្វីដែលគាត់ធ្វើឯងនេះជាសិទ្ធិវិធរបស់គាត់ឯងបើថាគាត់ចុះគាត់គិតថាគាត់ធ្វើអញ្ចឹងទៅវាជាទង្វើល្អរបស់គាត់ហ្នឹងយើងខ្ញុំអត់មានប្រកាន់អីទេទាំងអស់ហើយក៏អត់មានខ្វល់ឲ្យគ្នាពួកគាត់ដែរព្រោះពួកគាត់ជាសិស្សប្អូនខ្ញុំឯងខ្ញុំអត់មានអីទេគាត់គិតថាគាត់ធ្វើចឹងទៅវាសមរម្យអាហ្នឹងជារឿងរបស់គាត់ហើយខ្ញុំតាំងពីដើមមកខ្ញុំអត់ដែរប្រកកម្មជាមួយនឹងទង្វើអាក្រក់របស់អ្នកដតីមកលើពួកខ្ញុំឯងនិយាយចាំទៅខ្ញុំព្យាយាមណែនាំកីឡាករខ្ញុំអត់ឲ្យមានធ្វើអញ្ចឹងឯងប៉ុន្តែជួនកាលនៅក្នុងការប្រកួតគាត់នៅឆ្ងាយពីខ្ញុំបន្តិចហើយអាគោះក្បាលអារងកំពុងតហត់ក្តៅពងអីហ្នឹងវាអាចនឹងប៉ះទង្គិចជួយប៉ុន្តែខ្ញុំឃើញទង្វើរបស់គាត់ពេលដែលគាត់ចប់ពេលគាត់ឲ្យគាត់មកសុំទោសគាត់មកធ្វើសញ្ញាពីអ្វីដែលគាត់បានធ្វើហើយអ្វីដែលគាត់បាននេះបានមកវិញអញ្ចឹងបានគេថាកីឡាករខ្ញុំក៏ដោយដូចអ្នកក្រុមរបស់ខ្ញុំទាំងអស់គឺខ្ញុំការពារទីមួយគឺមិនប្រកកម្មជាមួយទង្វើអាក្រក់របស់អ្នកដទៃមកលើខ្ញុំលើពួកខ្ញុំអញ្ចឹងដែលយើងឃើញច្រើនខ្ញុំបង្កើត3ឆ្នាំហើយអត់ដែរឃើញខ្ញុំខមមិនជាមួយនៅអ្វីដែលគេខមមិនមកពួកខ្ញុំអាក្រក់ឯងអញ្ចឹងអ្នកណាធ្វើអីធ្វើចុះខ្ញុំធ្វើតែទង្វើរបស់ខ្ញុំដើរទៅរកផ្លូវជោគជ័យរបស់ពួកខ្ញុំបាទថ្ងៃនេះខ្ញុំនិយាយចាំទៅក៏សូមខ្លែមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ដែលបានចូលរួមទស្សនាការប្រកួតអស្ចារ្យមួយនេះដែលមានចំនួនលើសលប់ដែលខ្ញុំបាននិយាយពីដំបូងអញ្ចឹងគឺជាចំណុចទី1ដែលការគ្រប់គ្រងលីកខ្មែរដល់ទៅ5000អ្នកជាងអញ្ចឹងគឺតាំងនាមខ្ញុំជាដាក់ដឹកនាំនៅក្នុងក្លឹបបាត់តវិសាខាក៏សូមខ្លែមអរគុណដល់បងប្អូនជាប្រតដែលស្នេហាវិស័យកីឡាបាល់ទាត់ហើយក៏សូមសំណូមពរដែរសូមឲ្យបងប្អូនជួយចូលរួមជាមួយនឹងវិស័យបាល់ទាត់យើងបន្តទៀតដើម្បីឲ្យការប្រកួតមួយកាន់តែមានកត្រាអារម្មណ៍ទៅកត្រាអារម្មណ៍ទៅឲ្យបានមានភាពបីបាញ់ដោយការប្រកួតនៅលីករបស់គេអញ្ចឹងបើសិនណាជាមកប្រកួតមាន1000 2000 3000អ្នករហូតដល់5000អ្នកគ្រប់ការប្រកួតបាល់ទាត់របស់យើងកាន់តែឡើងកាន់ឆាប់ឡើងទៅមុខខ្លាំង